សូសកុំប្រិយមិត្តជាទីស្នេហាដែលបានទស្សនាកម្មវិធីសៀរ៉ំជាមួយកម្មវិធីផ្លៃថ្មីពេញនិយមដែលលោកខ្ញុំជាពិធីកោកំដររំលោកអ្នករាល់ជប់ថ្ងៃច័ន្ទម៉ោង8កន្លះគុំប្រកាសបោះតនាទស្សនា PNN លោកនេះអង្គបានសៀរ៉ំធានាធានាថាសៀរ៉ំអីចឹងមកយោយោជួយជាមួយនឹងក្មេងខ្មែរទាំងអស់គ្នាមួយមកហោមួយយោក្មេងខ្មែរតែតាំងតពេលនេះខ្ញុំជាគ្មានបាតសាអង្គុយសម័យពីអនាគតថ្ងៃមុខនឹងទៅជាយ៉ាងណាតាខ្ញុំអាចមានឱកាសអាចរួស្រួលទេគ្មានពងគ្មានម៉ែគំព្រាជឿផ្សាសំលឹងតែមិនសោះពួកដឹកខ្ញុំនេះគប់គេគុំនៅសំដាំជាតែខ្ញុំតាបងប្អូនដឹងទេចំណីអាហារទាំងយប់តែថ្ងៃខ្ញុំបរិភោគពីគេហើយជួនកាលខ្ញុំនឹងអត់បាយខ្ញុំមិននឹងធ្វើម៉េចទេអាកាសឡាសង្គមថានៅថ្ងៃណាមួយអាចមានអាកាបារីមកសូត្របើសិនជាគេជួយខ្ញុំដឹកស្រមៃទាំងយប់តែថ្ងៃវាធ្វើឲ្យខ្ញុំនេះទុកព្រួយរសាត់តណ្ដែតតំណែឯងឆាក់ជីវិតមានតែមួយវាឆាក់ជីវិតរបស់ខ្ញុំគឺបានតែប៉ុណ្ណឹងខ្ញុំនឹងទៅចិត្តដល់ខ្លួនឯងឲ្យចេះខំប្រឹងតែសំណាងមិនលោព្រោះតែគ្មានទីពឹងមានតែកំមត់សង្កត់ចិត្តធ្វើបើជីវិតវាយ៉ាងណាក៏សិនតែមិនដែរក៏នៅទីនេះមិនដឹងយល់អស់ប៉ុណ្ណាប្រហែលជាគួរណាមានចំណេះបន្តពីចេញពីសាលាមានការងារធ្វើមានមុខមាត់ជួបទឹកកញ្ចាស់លុយដុល្លារមិនដូចជាពេលនេះទេក្មេងបាត់សាដៃសង្ឃឹមដៃរំពឹងនៅលើជីវិតដែលគ្មានការទីពឹងជីវិតដែលត្រូវគេបោះបង់ចោលជីវិតដែលអស់សង្ឃឹមជីវិតដែលរស់នៅដើម្បីស្លាប់ថាលំបាកយ៉ាងណឹងខ្ញុំតែទឹកខំជារៀងដល់ថ្ងៃសង្ឃឹមដែលតទៅមុខសង្ឃឹមចាំមើលមើលនេះវាអាចរស់នៅបានសុខសង្ឃឹមតែពេលនេះមានបាយហូបសង្ឃឹមបានជួបម៉ែពុកមានជីវិតចិត្តតែសង្ឃឹមសង្ឃឹមតែរួចពីទុក្ខតែទឹកនៃត្រាំខ្ញុំចិត្តតែហូរនៅពេលដែលខ្ញុំទន់ខ្សោយខ្ញុំអស់សង្ឃឹមក្នុងចាក់ជីវិតមិនចង់រស់នៅដល់ថ្ងៃក្រោយទឹកខ្ញុំមិនដាច់តាមព្រំលិខិតមិនដាច់តាមព្រេងវាសនាប្រហែលជារូបខ្ញុំទៅរស់នៅជាមួយនឹងព្រៀងឯកា សុខសប្បាយធម្មតាទេធម្មតាទេធម្មតាទេអមេចដែរក្មេងខ្មែរខ្ញុំជួបលើកនេះមិនដូចលើកមុនពីមុនសួយសុនសើល្បីឥឡូវមានឈ្មោះហើយមានគេស្រីស្រីមានទាំងអ្នកផើមអស់ច្រឡំមែនអើយសំទោសដើមមួយឯងកម្មវិធីនេះឧបត្ថម្ភដោយ Honeygen Lion Music Hawal H9 ជារថយន្ត SUV 7កៅអី10ប្រណិតគុណភាពស្តង់ដារអឺរ៉ុបសូមទំនាក់ទំនងទូរស័ព្ទលេខ087799006